mình tôi ai pra tham crop ban đại tỷ chẳng chậm lại cứ bền mình thay con tôi được con thông được con ngà tết cứ ai pra tham crop ban từng không cả này này tham nắng trâu nâng cùng một cái lỗ con ban trăm tới cứ ai nhang bền còn tai tham crop thọ đã cứ viêm miền rồi chịu lùng vinh kháng haiไปkhác cứ viêm thông khẩn vì thế mình khác nhắm tới cứ còn bảo bạc con nhắm tham còn ai cô chừng ảo hai mình dám tiếp tham crop bảo sẽ thì dương vô tới con nhắm tay mà đó là mình bán cấn vì ai là tuổi mình trở lại chẳng hai ban chỉ mình tôi chỉ tôi cái người dùng pra chỉ tham sổ sập mình tôi và thấy không cả đây với chủng nốt để thì họ thà cô những tờ pra tham tràn mục ai là tham 7 mục 4 mục vì thế hai group còn ai nâng chủng nốt nơi bộ phê tham crop khácដើម្បីកាត់បន្ថយនៅបរិមាណថ្នាំដែលឲ្យគូញ៉ាំនៅពេលដែលយើងឲ្យថ្នាំសេរ៉ូមានន័យថាយើងឲ្យជាទឹកអញ្ចឹងយើងឲ្យជាទឹកគឺក្មេងខ្លះអាចញ៉ាំរហូតដល់ 10cc 15cc ក្នុងមួយដងអញ្ចឹងហើយការបន្ថែមថ្នាំគ្រាប់គឺវាកាត់បន្ថយបរិមាណឬក៏ចម្លងថ្នាំដែលយើងត្រូវឲ្យគូញ៉ាំហ្នឹងកុំឲ្យច្រើនពេកដូច្នេះថ្នាំគ្រាប់ក្មេងតូចគឺញ៉ាំបានយើងកុំយកច្រឡំតាក់ទងទៅនឹងអ្នកខ្លះគាត់ថាកូនទៅតែអាយុប៉ុណ្ណឹងសោះឲ្យញ៉ាំថ្នាំគ្រាប់តិចប៉ះពាល់អីទៅថ្ងៃក្រោយគួរតែញ៉ាំថ្នាំសេរ៉ូវិញទៅល្អជាងអញ្ចឹងវាមិនមែនជាការពិតទេការឲ្យថ្នាំគ្រាប់ក៏ដោយថ្នាំទឹកក៏ដោយបើសិនជាគ្រូពេទ្យគាត់ឲ្យទៅតាមកម្រិតដូសថ្នាំបានត្រឹមត្រូវហើយយើងញ៉ាំតាមការណែនាំបានត្រឹមត្រូវគឺវាមិនមានប៉ះពាល់អ្វីទាំងអស់ចំណុចមួយទៀតដែលខ្ញុំចង់និយាយតាក់ទងទៅនឹងថ្នាំគ្រាប់ឬក៏ថ្នាំកិនសម្រាប់កន្លែងលក់ថ្នាំមួយចំនួនឬក៏គ្រូពេទ្យមួយចំនួនគឺគាត់ឲ្យជាប្រភេទថ្នាំកិនហើយស្រាប់ច្រកនៅក្នុងកញ្ចប់ស្រាប់ដោយមិនមានឈ្មោះត្រឹមត្រូវអញ្ចឹងបើសិនជាករណីនេះសម្រាប់ប៉ាម៉ាក់ដែលគាត់មានកូនតូចៗហើយមិនធ្លាប់បានញ៉ាំថ្នាំអ្វីសោះកន្លងមកគឺគាត់កូនគាត់តាំងពីកើតមកអត់ទាន់មានដៃឈឺអីដែលត្រូវញ៉ាំថ្នាំទេអញ្ចឹងស្រាប់តែចាប់ដើមឡើងគឺគាត់ញ៉ាំថ្នាំកិនឬក៏ថ្នាំគ្រាប់ដែលគេហៅថាថ្នាំស្រាកមិនមានស្រោមត្រឹមត្រូវមិនមានឈ្មោះត្រឹមត្រូវយើងគួរតែសួរទៅអ្នកលក់ថ្នាំឬក៏គ្រូពេទ្យបន្តិចថាថ្នាំនេះជាថ្នាំអីសុំឈ្មោះថ្នាំគាត់បានត្រឹមត្រូវទៅដើម្បីជៀសវាងអីខ្លាចកូនយើងគឺមានអារក្សឬក៏ប្រតិកម្មជាមួយនឹងថ្នាំហ្នឹងហើយយើងអត់ដឹងទេដោយសារតែថ្នាំខ្លះគឺឲ្យមកគឺជាប្រភេទថ្នាំស្រាកមិនមានឈ្មោះបានត្រឹមត្រូវត្រង់ចំណុចនេះដែរយើងមិនអាចបន្ទោសខាងណាបានទេដោយសារតែមិនថាប៉ាម៉ាក់ខ្លះគឺគាត់នៅមានកម្រិតតាក់ទងនឹងចំណេះដឹងទៅលើការថែទាំសុខភាពរបស់កូនពេលខ្លះគឺគាត់ចង់សំថ្នាំតែ1លេប2លេបដើម្បីឲ្យកូនគាត់ញ៉ាំទៅហើយបានធូរតែប៉ុណ្្នឹងទេគាត់មិនទាន់បានពិនិត្យអ្វីទាំងអស់ហើយការសំថ្នាំសម្រាប់កូនតូចៗខ្លះដែលប៉ាម៉ាក់គាត់មិនសូវយល់ដឹងតាក់ទងនឹងសុខភាពក្មេងៗគឺគាត់ទៅសំថ្នាំជាលក្ខណៈថ្នាំគ្រាប់ឬក៏ថ្នាំកិនតែម្ដងដែលចំណាយអស់លុយតិចហើយជាទូទៅគឺមានប្រសិទ្ធភាពខ្ពស់មានន័យថាគាត់ញ៉ាំទៅកូនគាត់ញ៉ាំទៅឆាប់ជាអញ្ចឹងហើយគាត់តែងតែទៅផ្សំឬក៏ទៅរកថ្នាំដែលជាលក្ខណៈកិនឬក៏គ្រាប់ស្រាប់បែបហ្នឹងយកមកឲ្យកូនញ៉ាំហើយពេលខ្លះគឺអត់មានប្រភពត្រឹមត្រូវទេមានន័យថាអត់មានឈ្មោះថ្នាំអីត្រឹមត្រូវទេអញ្ចឹងត្រង់ចំណុចហ្នឹងគឺប៉ាម៉ាក់គួរតែគិតពិចារណាឡើងវិញបើសិនជាយើងគិតថាកូនយើងឈឺគួរតែយកកូនទៅជួបពេទ្យពិនិត្យឲ្យបានច្បាស់លាស់បន្តិចបើទោះបីជាយើងទៅផ្សំថ្នាំក៏ដោយគឺយើងគួរតែឲ្យខាងអសតការីឬក៏ខាងអសតស្ថានហ្នឹងគឺគាត់ជាអ្នកណែនាំយើងវិញថាយើងគួរតែញ៉ាំថ្នាំប្រហែលថ្ងៃទៅលើការរ៉ាក់រោគរបស់យើងប៉ុណ្ណឹងហើយការញ៉ាំថ្នាំហ្នឹងយើងគួរតែញ៉ាំថ្នាំអីខ្លះគឺយើងគួរតែស្ដាប់គ្រូពេទ្យវិញជៀសវាងនៅការដែលយើងឲ្យគ្រូពេទ្យធ្វើអ្វីដែលយើងចង់ធ្វើអញ្ចឹងការដែលប៉ះពាល់គឺជាសុខភាពរបស់កូនយើងផ្ទាល់នៅពេលដែលមានបញ្ហាអីគឺយើងជាពុកម្ដាយគឺជាអ្នកទទួលខុសត្រូវខ្លួនឯងទេអញ្ចឹងមិនថាជាយើងទៅផ្សំថ្នាំដោយឲ្យគ្រូពេទ្យជាអ្នកចាញ់ថ្នាំមកឲ្យគឺត្រូវតែមានឈ្មោះថ្នាំឲ្យបានត្រឹមត្រូវជៀសវាងនៅការប្រើប្រាស់ថ្នាំដែលជាថ្នាំកិនមិនមានឈ្មោះឬក៏ថ្នាំស្រាកថ្នាំគ្រាប់ប្រភេទស្រាកដែលមិនមានឈ្មោះត្រឹមត្រូវឬក៏ថ្នាំដែលច្រកដបនៅក្នុងដបហើយស្រាប់មិនមានឈ្មោះត្រឹមត្រូវហើយនឹងមួយទៀតគឺយើងទៅកំងពេទ្យយើងទៅកំងពេទ្យឲ្យគាត់ធ្វើតាមអ្វីដែលយើងចង់បានជាមិនថាជាថ្នាំកិនថ្នាំគ្រាប់ទេយើងទៅកំងពេទ្យអញ្ចឹងការធ្វើបែបហ្នឹងគឺនឹងធ្វើយើងខ្លួនឯងទេជាអ្នកគួរសុខភាពមានន័យថាកូនរបស់យើងខ្លួនឯងគឺជាអ្នកគួរសុខភាពខ្លួនឯងដូច្នេះខ្ញុំសង្ឃឹមថាវីដេអូនេះគឺអាចមានប្រយោជន៍សម្រាប់ប៉ាម៉ាក់មួយចំនួនដែលគាត់កំពុងតែធ្វើបែបហ្នឹងសប្តាហ៍ថ្ងៃហ្នឹងចឹងបើសិនជាការនិយាយទៅមានការប៉ះពាល់លើសលុះត្រង់ណាក៏សូមអធិស្ឋាននេះជាការចែករំលែកទៅលើចំណេះដឹងសុខភាពទៅលើក្មេងៗអរគុណច្រើនជួបគ្នាក្នុងវីដេអូផ្សេងទៀត